ក្នុងឆ្នាំ2019នាខែអូស្ភាខាងមុខនេះគឺថាបដិមាករខ្មែរមួយចំនួនហ្នឹងគឺនឹងមានវត្តមាននៅការតាំងពិព័រណ៍អរិយធម៌អាស៊ីដែលធ្វើឡើងនៅប្រទេសចិនខណៈដែលភាគីចិនហ្នឹងកំពុងតែស្នើបាទបដិមាករដែលមាននៅក្នុងប្រាសាទបាតាកែវហើយនិងប្រាសាទចៅសាយទេវតាដើម្បីយកទៅតាំងពិព័រណ៍នៅប្រទេសចិននោះបាទអាយដាមហងពៅបាទដែលជាអគ្គនាយកនៃអាជ្ញាធរជាតិអប្សរាកាលពីថ្ងៃម្សិលមិញនេះគឺបានអនុញ្ញាតឲ្យប្រតិភូចិនដឹកនាំដោយលោកជូមីងបាទដែលជាអនុប្រធាននៃពិព័រណ៍សិល្បៈចិនដែលក្រោមការគ្រប់គ្រងបាទនៃរដ្ឋបាលបតិកភណ្ឌវប្បធម៌ជាតិចិននោះគឺថាជួបសម្ដែងសម្ដាលពិភាក្សាការងារស្ដីអំពីការស្នើបាទនៅរូបបដិមាករខ្មែរដើម្បីយកទៅចូលរួមតាំងពិព័រណ៍អរិយធម៌អាស៊ីបាទនៅឯប្រទេសចិនពិព័រណ៍នោះគឺថានឹងរៀបចំឡើងនៅខែឧសភាឆ្នាំ2019នេះនៅប្រទេសចិនហើយភាគីចិនគឺថាបានបង្ហាញនៅគោលបំណងបាទគោលបំណងអីទៅគឺគាត់ថាការរៀបចំពិព័រណ៍ហ្នឹងគឺថាមានលក្ខណៈពិសេសពិសេសហ្នឹងគឺនោះគឺជាកិច្ចការសហប្រតិបត្តិការបតិកភណ្ឌវប្បធម៌នៅក្នុងរមណីយដ្ឋានអង្គរនោះតែម្ដងព្រោះថាយើងមានប្រាសាទដែល3បាទគ្មាន2នៅលើโลกចឹងទេគឺចាំបាច់ត្រូវការបដិមាករដែលមានប្រភពមកពីប្រាសាទតាកែវហើយនិងប្រាសាទចៅសាយទេវតាបាទជាការឆ្លើយតបសំណើនេះគឺថាភិក្ខុអាជ្ញាធរជាតិអប្សរាមិនទាន់អាចឆ្លើយតបភ្លាមៗបាននៅឡើយទេដោយហេតុថារាល់រូបបដិមាករដែលបានស្នើឡើងចាំបាច់ធ្វើការវាយតម្លៃធានារ៉ាប់រងមកស្របតាមការគ្រប់គ្រងបុរាណវត្ថុបាទដើម្បីធានានៅសវត្ថភាពម្យ៉ាងវិញទៀតហ្នឹងអាជ្ញាធរអប្សរាគឺត្រូវការពេលវេលាដើម្បីផ្ដល់ព័ត៌មានទៅដល់ស្ថាប័នដែលពាក់ព័ន្ធណាដើម្បីអាចអនុញ្ញាតឲ្យយកបដិមាករហ្នឹងចេញពីទីតាំងបាទជាក់ស្ដែងចឹងទីយ៉ាងណាក៏ដោយអាជ្ញាធរជាតិអប្សរាហ្នឹងក៏សន្យាថានឹងជួយសម្របសម្រួលបាទសហការល្អចំពោះកិច្ចការនេះដើម្បីឲ្យដំណើរការបានរលូនព្រោះនេះគឺជាឱកាសដែលប្រទេសកម្ពុជាហ្នឹងក៏អាចបង្ហាញបាទអរិយធម៌ខ្មែរទៅកាន់បណ្ដាប្រទេសនៅក្នុងអាស៊ីនិងជុំវិញពិភពលោកឲ្យបានស្គាល់កាន់តែច្បាស់បន្ថែមដែរព្រោះថាបើតាមស្ដាប់នៃការលើកឡើងទៅគឺការតាំងពិព័រណ៍នេះគឺខ្នាតធំបាទខ្នាតធំខ្នាតអន្តរជាតិដែលគេឲ្យឈ្មោះថាពិព័រណ៍អរិយធម៌អាស៊ីនៅឯប្រទេសចិនបាទអញ្ចឹងទេចង់មិនចង់ពេលដែលមានវត្ថុបុរាណណាមួយបាទមិនថាតែប្រទេសកម្ពុជាទេឲ្យតែយកទៅដាក់តាំងពិព័រណ៍នៅទីនោះគឺគេនឹងស្គាល់ហើយព្រោះគេនឹងមានអ្នករៀបរាប់ប្រាប់ឬក៏គេសរសេរជាអក្សរប្រាប់ថានេះមកពីណាមកពីអីចឹងទៅបាទនេះក៏ជាការល្អប្រសើរដែរប៉ុន្តែអាជ្ញាធរជាតិអប្សរាលោកមានកិច្ចការធ្វើទៅតាមឋានានុក្រមទៅតាមការកត់ត្រារបស់លោកមុននឹងអនុញ្ញាតឬក៏មិនអនុញ្ញាតឲ្យនាំចេញទៅដាក់តាំងពិព័រណ៍នោះបាទហើយម្យ៉ាងមួយទៀតលោកសភាអញ្ចេះតកតងតនឹងការតាំងពិព័រណ៍ហ្នឹងអ្វីដែលអាជ្ញាធរអប្សរាលើកឡើងគឺថាចង់សិក្សាជាមុនហ្នឹងព្រោះថាពេលដែលយើងយកទៅយើងត្រូវការលើកដាក់បាទអាចដាក់តាមយន្តហោះឬក៏តាមកប៉ាល់តាមអីចឹងទៅដឹកយកទៅតាំងពិព័រណ៍នៅប្រទេសចិនហ្នឹងអញ្ចឹងទៅអាចខ្លាចបារម្ភអំពីផលប៉ះពាល់ដែរអញ្ចឹងបានជាខាងអាជ្ញាធរអប្សរាសូមពេលក្នុងការសិក្សាអំពីបញ្ហាផលប៉ះពាល់នេះក៏ប៉ុន្តែយ៉ាងណាក៏ដោយដោយលោកសភាបានលើកឡើងអញ្ចឹងថាបើសិនជាបានយកទៅតាំងពិព័រណ៍នៅឯប្រទេសចិនហ្នឹងគឺចូលរួមបាទជួយផ្សព្វផ្សាយអំពីវប្បធម៌ខ្មែរយើងដែរ